ដែលខានជួបគ្នាពុំងារសុំទោសយ៉ាងណាចៃដន្យមានតែឃើញមកទីនេះហេតុអ្វីក៏មិនវាចាស់អូណាណាឥឡូវអូនស្អាតមិនធម្មតាកុំប្រាប់ឲ្យសោះនេះជាហេតុផលអាចធ្វើឲ្យបងស្ទះអរ៉ានៅចាំបានទេក៏ពីឆ្នាំមុនមានប្រុសម្នាក់តាមស្នេហ៍អូនអូនមិនត្រឹមតែមិនយកភ្នែកមើលឲ្យបោះសំដីយូរដងប្រហែលបងក្រមែនទេគ្មានលុយគ្មានឡានមែនទេហើយក៏សម្រេចទទួលការណាត់ពីប្រុសម្នាក់ទៀតដែរគិតថាមាននឹងមែនទេចង់ណាត់អូនដើរលេងគេមកពឹងកាក់លុយឡានបងដើម្បីសុំញ៉ែងចិត្តអូនឯងហើយពេលនោះអូនមើលស្រាលបងជ្រើគេឲ្យបងចំបែងទៅសុំរេចចិត្តប្រាប់អូនពេលនេះតើរឿងទាំងអស់ជាលបែងជាលបែង